ាច្រើនខ្សែនៅក្នុងខេត្តស្ទឹងត្រែងដែលទើបស្ថាបនានិងជួសជុលហើយថ្មីថ្មីពេលនេះបានវិលទៅកាន់សភាពដើមវិញជាមួយនឹងក្រឡុកក្រហេងក្រហងដែលផ្ដើមជាការបន្តការរិះគន់យ៉ាងជំរងចម្រាស់ទៅលើមន្ទីរសាធារណការការធ្វើដែលពីការធ្វើផ្លូវគ្មានគុណភាពក្រមបច្ចេកទេសបានលើកឡើងថាជាទូទៅការធ្វើដំណើររបស់ពួកគាត់ជាញយដងត្រូវបានរំខានដោយការជួសជុលផ្លូវប៉ុន្តែផ្លូវដែលធ្វើឲ្យមិនបានប្រមាណផងក៏វិលធ្លាក់ទៅកាន់សភាពដើមដ៏គ្រោះថ្នាក់វិញដោយពួកគាត់លើកឡើងថាស្ថានភាពរបស់ផ្លូវក៏ដូចជាមូលហេតុចម្បងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ផងដែរតាក់ទងទៅនឹងបញ្ហានេះលោកសកំណាប់ប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានថ្លែងថាលោកស្វាគមន៍ចំពោះការរិះគន់ដែលជាសារមួយសម្រាប់ថ្នាក់លើប៉ុន្តែលោកថាក្រមបច្ចេកទេសទាំងនោះដឹងតែពីការប្រើប្រាស់ផ្លូវអត់ដឹងពីលក្ខណៈបច្ចេកទេសនៃការធ្វើផ្លូវទេជាមួយគ្នាលោកបានពន្យល់ថាផ្លូវមាន4ប្រភេទទី1គឺផ្លូវមកកដាំជាប្រភេទផ្លូវយកថ្មទៅរៀបទី2គឺផ្លូវអេស៊ីជាប្រភេទផ្លូវចាក់អ៊ុតចាក់នឹងទី3ផ្លូវបេតុងនិងទី4ផ្លូវ DBST ជាប្រភេទផ្លូវយកជាប់កស៊ូទៅចាក់រោយពីលើថ្មតូចៗដែលផ្លូវ DBST គឺយើងប្រើសប្តាហ៍ថ្ងៃចំណាយលុយតិចនិងឆាប់រហ័សបានប្រើផងដែរបាទបញ្ហាផ្លូវដែលប្រើប្រាស់មិនបានយូរប្រហែលខូចហ្នឹងគឺយើងឃើញថាមានច្រើនកន្លែងណាស់ហើយតាក់ទងទៅនឹងប្រធានមន្ត្រីសាធារណការខេត្តសឹងត្រែងលោកសកំណាតគាត់បញ្ជាក់គាត់លើកឡើងអំពីបច្ចេកទេសនៃការធ្វើផ្លូវពួកគាត់ខាងជំនាញហ្នឹងណាវាមានផ្លូវប្រភេទអីប្រភេទអីទៅក៏ប៉ុន្តែអ្វីសំខាន់ប្រជាពលរដ្ឋគាត់អត់ដឹងទេគាត់អត់យល់ទេថាហ្នឹងមិនតែសំខាន់គាត់មានផ្លូវចង់បានផ្លូវដែលល្អដែលស្រួលធ្វើដំណើរទៅមិនមានបញ្ហាគាត់ថាចរាចរណ៍អីយ៉ាងទៅគឺគួរតែកដាស់ព្រោះថាផ្លូវយើងធ្វើឲ្យប៉ុន្តែប្រជាពលរដ្ឋយើងគួរតែមានការយល់ដឹងច្រើនអំពីការថែរក្សាផ្លូវនិងការប្រើប្រាស់ផ្លូវជួនកាលប្រជាពលរដ្ឋមួយចំនួនគាត់អាងតែបានផ្លូវល្អហើយគាត់ដឹកជញ្ជូនលើទម្ងន់គាត់អត់បានគិតពីថាផលវិបាកឬក៏ផលប៉ះពាល់ទៅដល់លើរដ្ឋាភិបាលរបស់យើងឯងគឺគាត់ដល់ពេលគាត់ដឹកលើទម្ងន់អញ្ចឹងទៅវាធ្វើឲ្យផ្លូវខូចបង្កជាបញ្ហាហើយគាត់ពេលខ្លះក៏គាត់លើកឡើងជាបញ្ហាថាផ្លូវគ្មានគុណភាពអញ្ចឹងបាទបាទជាការប៉ັດតែប៉ັດទៅដូចខ្ញុំនិយាយថាប្រជាពលរដ្ឋគាត់ដឹងតែប្រើផ្លូវគាត់អត់ដឹងថាគាត់ចង់បានតែផ្លូវល្អទេយល់ទេគាត់ចង់បានតែផ្លូវល្អទេក៏ប៉ុន្តែវាខូចវាមានកត្តាវាអាចថាកស៊ូនឹងវាមិនសូវមានគុណភាពណាឬក៏អាចថាបច្ចេកទេសនឹងវាខ្វះហ្នឹងទៅឬក៏អាចឲ្យវាផ្សំជាមួយនឹងការដឹកជញ្ជូននោះមានការលើសទម្ងន់អីហ្នឹងទៅវាធ្វើឲ្យផ្លូវហ្នឹងខូចយ៉ាងណាក៏ដោយរាល់ការធ្វើផ្លូវយើងសង្ឃឹមថាតែអាញាធរតាមប្រជាពលរដ្ឋតែសង្ឃឹមថាមានការប្រើប្រាស់បានយូរអង្វែងបើវាមិនថាมันមានអ្វីអមតៈវាគង់តែខូចតែសំខាន់ដែលវាបានយូរកុំឲ្យវាបន្តិចតិចខូចតិចខូចដោយគាត់លើឡើងថាមានការបិទផ្លូវដើម្បីជួសជុលផ្លូវក៏ប៉ុន្តែអាជួសជុលនេះរៀបហើយបើខូចអាផ្លូវដែលធ្វើដំណើរខូចអញ្ចឹងវាជួសទៅជួសជុលទៅជួសជុលមកអញ្ចឹងវាអត់មានអីទេវាមានតែការស្ទះរហូតអញ្ចឹងទៅបាទចាឥឡូវយើងចូលរួមជាមួយគ្នាទៅតារដ្ឋាភិបាលក៏ដូចជាប្រជាពលរដ្ឋយើងត្រូវតែស្វែងរកអំពីមូលហេតុនៃការបញ្ហាខូចផ្លូវនេះឲ្យឃើញហើយយើងរួមរួមគ្នាសាកថ្មីដើម្បីទទួលបានផ្លូវល្អហើយងាយស្រួលក្នុងការធ្វើដំណើរផងដែរចា៎